អេកូនមនុស្សមកលេងល្អលផុកជាមួយនឹងកូនថ្មីអីសប្បាយណាបងប្អូនឥឡូវនេះមកមើលកូនថ្មីលេងផុកជាមួយនឹងកូនមនុស្សបងប្អូនដល់កឲ្យបងប្អូនអើយខ្ញុំនៅពេលដែលឃើញវីដេអូនេះហើយគឺថាទុកសំណាញ់មិនជប់ឥឡូវចាប់ដើមសម្អាតហើយកូនថ្មីចាប់ដើមសម្អាតកន្លែងកែឡូលេងទៅវាធ្វើឲ្យមុតកគូតមុតខ្នងដល់កូនមនុស្សបើកូនថ្មីមកមិនអីទេបលាតិចតួចអីហ្នឹងគឺថាអូសុំទោសមុតទេអត់មុតទេប៉ុន្តែបើកូនមនុស្សអាចនឹងមុតឥឡូវរៀបចំកន្លែងរៀបចំកន្លែងបងប្អូនអូយបងប្អូនហើយកូនតម្រេះនេះចេះណាចេះចេះអូពាក្យអីអធិប្បាយមិនបានតែហ្មងបងប្អូនតោះរៀបចំកន្លែងឲ្យស្អាតមិនភ័យទេលេងលេងផុកជាមួយនឹងកូនថ្មីកូនមនុស្សឯងកុំភ័យរៀបចំឲ្យស្អាតហេតាណាបាត់ហើយកូនមនុស្សមកកុំតឲ្យតាណាមកលេងសិនមកលេងសិនឥឡូវនេះចាប់ដើមហើយរៀបកន្លែងឥឡូវកូនថ្មីលេងលំអិលរៀបចំផ្លូវឲ្យកូនមនុស្សមុនចាំតិចកូនមនុស្សកុំតឲ្យកុំតឲ្យញ៉ៃញ៉ៃកុំតឲ្យគេចូលឥឡូវចាំកូនថ្មីរៀបចំផ្លូវឲ្យស្អាតសិនតោះឥឡូវចាំមើលណាចាំមើលបងប្អូនចាំមើលកូនថ្មីអើកូនមនុស្សត្រៀមមក1 2 3ទៅអើយទៅទៅទៅហើយទៅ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 ហើយទៅហើយទៅសប្បាយសប្បាយយ៉ាយ៉ាយ៉ាកលុំថ្មកលុំថ្មអតទៅហើយអឺសប្បាយណាស់អមបានផ្លូវឲ្យកូនមនុស្សឡើងមកលំអើតាមផ្លូវហ្នឹងមកសប្បាយណាស់សប្បាយណាស់អទៅហើយទៅហើយទៅទៅអូយយ៉ាប្រម៉យមកវាយប្រម៉យឯងលបល់យកតោះទៅលើម្ដងទៀតទៅទាំងអស់គ្នាខ្ញុំបានលេងលេងខ្លាំងម៉ែវាយម៉ែឃើញប្រឡាក់ពេញខ្លួនម៉ែវាយចាំជូនអញទៅផ្ទះផងកូនមនុស្សចាំជូនកូនទៅទៅផ្ទះផងឃើញទេថាសប្បាយសប្បាយហើយអូបងប្អូនហើយកូនថ្មីទេប៉ុន្តែចេះដូចកូនមនុស្សចេះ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 យកតែមែនតើហើយចេះរកកន្លែងសប្បាយឃើញបងប្អូនឃើញចេះរកសប្បាយរកកន្លែងសប្បាយឃើញចិត្តតែហ្មងដល់ថ្នាក់នឹងពេក។